អញកាញ់ធ្វើថ្មីថ្មីស្រស់ស្រស់ជារៀងរាល់ថ្ងៃធ្វើខ្លួនឯងលក់ខ្លួនឯងតម្លៃសមរម្យមួយចាន8000រៀលមួយចាន10000រៀលអាចមកញ៉ាំបានហើយជាមួយនឹងកាហ្វេនេះក៏ឆ្ងាញ់ដែរកាហ្វេនេះមួយថង5000ចុះសម្រាប់អាហារពេលព្រឹកយើងចំណាយទៅលើបាញ់កាញ់8000ថែមកាហ្វេ5000ទៀតមួយឆ្អែតមានកម្លាំងព្រឹសធ្វើការបានពេញមួយថ្ងៃពីហាង Sansok and Swimming Pool ឬក៏ Ladder ឥឡូវនេះហាង Ladder ឬក៏ Sansok Swimming Pool and Restaurant បានកែប្រែមុខមាត់ថ្មីរៀបចំហាងថ្មីដេកូស្អាតចូលមកដល់ផ្លែកភ្នែកកន្លែងអង្គុយធំទូលាយមានការស្វាគមន៍រាក់ទាក់យ៉ាងកក់ក្តៅចូលមកដល់ហាងនេះទទួលបានអារម្មណ៍ល្អដោយសារតែហាងរៀបចំបានស្អាតបរិយាកាសត្រជាក់ល្អមានជាម្លប់ដើមឈើមានកន្លែងអង្គុយស្រួលចឹងចូលមកដល់យើងញ៉ាំបាញ់កាញ់ថ្មីថ្មីស្រស់ស្អាតធ្វើដោយចុងភៅជាជនជាតិឡាវផ្ទាល់មកពីប្រទេសឡាវហើយតសៃបាញ់កាញ់នេះជាតសៃបាញ់កាញ់អង្គរដែលធ្វើថ្មីថ្មីជារៀងរាល់ថ្ងៃភ្ញៀវកំងទៅចាប់ផ្ដើមធ្វើមួយចានមួយចានយកចេញមកហ្មងជាមួយនឹងចម្រោះសាច់មានសាច់ជ្រូកសាច់មាន់សាច់ជ្រូកមួយចាន8000រៀលសាច់ចម្រោះមុខតម្លៃ10000រៀលអញ្ចឹងតម្លៃនេះធូរថ្លៃសមរម្យខ្លាំងមែនតើជាមួយនឹងរសជាតិនេះប្លែកថ្មីដាក់ជាមួយនឹងម្ទេសឆាដ៏សែនឈ្ងុយឆ្ងាញ់របស់គាត់នេះម្ទេសឆានេះរសជាតិប្លែកមែនតើហ្មងហិលញាក់តែហិលហិលបែបឆ្ងាញ់លក់ជាមួយចាក់ខ្វាយមកត្រូវគ្នាខ្លាំងណាស់ហើយចាក់ខ្វាយគាត់គឺធ្វើថ្មីថ្មីស្រស់ស្អាតខ្លួនឯងជារៀងរាល់ថ្ងៃរបស់ដែលលក់នៅក្នុងហាងគាត់ទាំងអស់សិតតែធ្វើដោយខ្លួនឯងយើងកំងបានគាត់ចាប់ផ្ដើមធ្វើចឹងចាក់ខ្វាយគាត់នឹងថ្មីថ្មីដែលគាត់កំពុងជិះមកវានៅស្រួយល្អណាចាក់ខ្វាយនឹងជលក់ជាមួយបាញ់កាញ់ក៏ត្រូវជលក់ជាមួយនឹងកាហ្វេឡាយក៏ត្រូវទីឆុងកាហ្វេរបស់គាត់គាត់នៅរក្សាបែបប្រពៃណីបុរាណដែលធ្វើឲ្យរសជាតិកាហ្វេរបស់គាត់កាហ្វេបុរាណលាយសម័យលាយសម័យថងថាគាត់ដាក់ Coffee Mate ចូលទៅក្នុងកាហ្វេរបស់គាត់នឹងជាតិល្វីងតិចៗនៃកាហ្វេនិងក្លិនឈ្ងុយនៃកាហ្វេមិនជាមួយនឹងក្លិន Coffee Mate ក៏ដូចជារសជាតិ Creamy របស់ Coffee Mate ពីរនឹងដាក់ចូលគ្នាទៅបង្កើតរសជាតិកាហ្វេមួយថ្មីប្លែកដ៏សែនឆ្ងាញ់មក95000នេះខ្ញុំធានាថាបានញ៉ាំឲ្យច្បាស់ជាជាប់ចិត្តមករររប្រកឲ្យ5000នេះគាត់ច្រកថងបែបបុរាណនេះមកថងឡើងពេញបឹបច្រើនទៀតទាំងបរិមាណនិងតម្លៃគឺសមរម្យខ្លាំងមែនតើហាងគាត់នឹងក្រោយវត្តសម្ដងដាតយើងនេះណាផ្លូវបេតុងឬក៏ភូមិរងចាក់ក្បែរផ្សារឈូកមាសយើងហ្នឹងចាំដាក់លេខទូរស័ព្ទខាងហាងគាត់ឲ្យបើថារូទីតាំងអត់ឃើញទេតេរឿងទៅពួកគាត់ប្រាប់ទីតាំងហីឬក៏ត្រូវការដឹកអញ្ជូនក្បែរហាងជុំវិញផ្សារឈូកមាសអីហ្នឹងក៏អាចតេទៅពួកគាត់រឿងទៅឲ្យគាត់ជួយដឹកអញ្ជូនឲ្យក៏បានដែរបើថាខ្ចីលីលីវរីតាម app មានដាក់ក្នុងតាម app ដែរជិះដាក់ព័ត៌មានបន្ថែមថាក្នុង app ឈ្មោះអីនៅខាងក្នុង comment និងក្នុង caption បើថាបងប្អូនយើងបានតែញ៉ាំហើយជាប់ចិត្តជាមួយរសជាតិរបស់គាត់រសជាតិគាត់ឆ្ងាញ់ត្រូវចិត្តចង់បើកលក់ដែរចង់ចេះរូបមន្តលក់សួរនាំពួកគាត់បានពួកគាត់ប្រាប់ពួកគាត់បរិញ្ញាណាគាត់មានទទួលសហការគ្នាដូចថាយើងបើកហាងអាហារចង់យកបាញ់កាញ់ឡាវគាត់ទៅដាក់លក់អសហការមួយគាត់ទៅទេទៅគាត់រឿងសួរនាំទៅថាធ្វើមិនធ្វើមិនចាប់ដៃគូគ្នារស់ស៊ីមិនជាមួយគ្នាអីចង់បន្ថែមម្នុយបាញ់កាញ់ឡាយទៅក្នុងម្នុយមហូបខ្មែរយើងអីហ្នឹងតាក់ទងទៅពួកគាត់បានចាំខ្ញុំដាក់លេខទូរស័ព្ទឲ្យបន្ថែមប៉ណ្ណឹងឯងពីហាង Sansok Swimming Pool and Restaurant ឬក៏ Ladder បាយបាយបាយ